ទូប្រមកុំខ្ញុំបកការណាខ្ញុំមានសេចក្តីរីករាយនៅបានចូលរួមក្នុងពិធីបិទមហាសន្និបាតរណសិរ្សសាមគ្គីអភិវឌ្ឍន៍មាតុភូមិកម្ពុជាលើកទី 6 អភិវឌ្ឍន៍មាតុភូមិកម្ពុជាជាពិសេសសម្តេចកតេសង្ឃៈបណ្ឌិតម៉ែនសមរដែលត្រូវបានអង្គមហាសន្និបាតលើកទី 6 សម្រេចជាឯកច្ឆន្ទជ្រើសតាំងជាប្រធានក្រុមប្រឹក្សាជាតិរណសិរ្សសាមគ្គីអភិវឌ្ឍន៍មាតុភូមិកម្ពុជាដើម្បីបន្តដឹកនាំប្រកបដោយធម៌ពល នឹងអធិបតីចៅរួមសម្រាប់ជាតិមាតុភូមិថ្ងៃនេះព្រះវត្តមានវត្តមានគណៈអធិបតីសមាជិកនៃមហាសន្និបាតដែលជាតំណាងមកពីគ្រប់សមាជិកបានយាងនិមន្តនឹងឲ្យជើញមកចូលរួមគឺជាការរំលឹក ដល់ការបដិសន្ធិឡើងនៃរណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាដែលបច្ចុប្បន្នមានឈ្មោះរណសិរ្សសាមគ្គីអភិវឌ្ឍន៍មាតុភូមិកម្ពុជានិងមហាជ័យជំនះ7 មករា 1979ព្រមទាំងសមិទ្ធផលធំៗទាំងឡាយដែលប្រទេសជាតិនិងប្រជាជនកម្ពុជា សម្រាប់បានរហូតមកដល់បច្ចុប្បន្ននេះចាប់តាំងពីថ្ងៃ17 មេសា 1975របបកម្ពុជាប្រជាធិបតេយ្យពលពតបានប្រព្រឹត្តឧក្រិដ្ឋកម្មបាលីពុយសាសដែលមិនធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្រពិភពលោកត្រឹមតែរយៈពេល3 ឆ្នាំ 8 ខែ 23 ថ្ងៃ ប្រជាជនកម្ពុជាបានបាត់បង់ជីវិតអស់ជាង3លានអ្នកយ៉ាងអយុត្តិធម៌បំផុតស្ថិតក្នុងកាលៈទេសៈដ៏មហន្តរាយរណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាដែលបច្ចុប្បន្នឈ្មោះរណសិរ្សអភិវឌ្ឍន៍មាតុភូមិរណសិរ្សសាមគ្គីអភិវឌ្ឍន៍មាតុភូមិកម្ពុជា ដឹកនាំដោយសម្តេចអគ្គមហាពញាចក្រីហេងសំរិនសម្តេចអគ្គមហាធម្មពុទ្ធសាជាសិមរូបខ្ញុំផ្ទាល់នឹងត្រាក់ដឹកនាំដល់ទីទៀតបានតស៊ូរំដោះជាតិមាតុភូមិនិងប្រជាជនកម្ពុជាឲ្យរស់រានមានជីវិតឡើងវិញ អង្គការរណសិរ្សក៏បានរៀបចំអង្គការចាត់តាំងនិងសហការយ៉ាងជិតស្និទ្ធជាមួយរដ្ឋអំណាចប្រជាជនក្នុងការប្រមូលផ្តុំកម្លាំងមហាសាមគ្គីជាតិប្រយុទ្ធទប់ស្កាត់ការពនប៉ងផលត្រឡប់មកវិញនៃរបបប្រល័យពូជសាសន៍ហើយបានខិតខំស្តារគឿនសេដ្ឋកិច្ចសង្គមព្រមទាំងចូលរួមយ៉ាងសកម្ម ក្នុងការលើកស្ទួយជីវភាពប្រជាជនដែលជួបការលំបាកដោយសារសង្គ្រាមបន្ទាប់ពីជ័យជំនះ7 មករាកម្ពុជាសម្រេចបានការផ្លាស់ប្តូរដ៏ធំធេងនៅក្នុងប្រវត្តិសាស្ត្រគឺបានប្រែក្លាយពីវាលពិឃាតនៃរបបប្រល័យពូជសាសន៍ពីការហែកហួរដោយសង្គ្រាម នឹងធ្លាប់តែល្បីថាជាវាលពិឃាតជាតិវត្តអសន្តិសុខនិងជាចំការមានដែលគេភ័យខ្លាចគ្រប់គ្នាបានខ្លាចទៅជារដ្ឋអធិបតេយ្យនិងឯករាជ្យដែលមានសន្តិភាពនីតិរដ្ឋនិងស្ថិរភាពនយោបាយស្របតាមគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យសេរីពហុបកនិងមានព្រះមហាក្សត្រគង់ប្រថាប់ជាម្លប់ជាទីគោរពសក្ការៈ
Campuchia đã bị một thlop trâu ban hôm bọt nâng hai cao tràng ra dô bài nâng xét cách hay lâu miên xa ma ra nà cam pinh linh khăn ông ra chân na xa mpon nâng nè miên bà nạ cam nà bọn nâng xa con nâng bàn đa tuôn nà ti ra xa khăn khăn ông ca ra xa xa đập xa nọp nà bọn nâng xa con có đối chìa ca ca bia xa thịp hiếp nơi xa con lũ. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Các bạn hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Các bạn hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Các bạn hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Các bạn hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Các bạn hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. สกดอมรมเรียนังกาอภิวัตสังคมเชียดประกอบโดยเชียร์เพียบสมบัติพลเลือกกระบวนการในองค์การระเซสสำหรับบ้านก่อนล็อกบล็อกโดยการเลือกแรงโดยไอ้ดำแยมบาลีอับบานบังเกี่ยมส้มก้อนสะอาดหนึ่งเวนำไรกู้จบปกกิจขัดข้องปรังปลายระบาดธนาดักนอมสมาชิกสมาชิกการระเซ ครบถนัดเชียบพิเศษสำนักอาเกะมหาปเยจักรัยเฮสเบรนเชียบเทียนดาบานดักน้อมองการณะเซคอนลอมบอกอายเบียนดำนาคาอภิวัตนังเพียบริจมรานโคจิติโมตนะจับตั้งไปไงเชื่อจุดเนี่ยประปีมากรามบุปผาปบุรัยจัดสมบูรณ์ระหดมาดอลปัจจบัน พระนเรศสร้างเมื่อกี้อภิวัตเมตพรมกัมพูชีได้เมตอายุการเชียงบุตรตัวสวัสดิ์บานพระนเรศเมรีนนังบดพิศาจประกอบได้อัตนาในสำรับปฏิเชียดยื่นรวมเมียนตีมวยการดักแจ้งจังตรังตรึงหนึ่งเมื่อกี้นโยบายยุทธศาสตร์หนึ่งยุทธวิธีสำรับ การดักนำระยะเป็นสายสปรามชนะบอกได้ดำเนินและคณะประกอบในยุ่งชลอยตอบเติร์นนังบอมรองปัฒนาระบอบประชาชนสลบเติร์นนังการไปพวดในสภาพการชีดนังอันตรายเชียดตีปีประชาชนกัมพูชีเชียร์จอลกอมันอาจคว้าบ้านข่าวการต่อสู้รบชีด การก่อสร้างการเพียบปฏิหนังเชื่อมูลฐานครึ่งสำรับตรุษตรุษดอกการดักน้ำข้างนโยบายขนมสกุลจิตที่ใบสามเมื่อกี้เพียบเชื่อกระตาสลับรูระบาดจิตดาวใบเมียนสามเมื่อกี้เพียบเติร์นเมียนเมื่อกี้ดักน้ำตรังเติร์นเติร์นเนื้อการอนุวัต โกลกาลทิปเกียตปไตยสไรเพียบนังในเตรัตนังตรโจรวมตุบสกัดอรอสกรรมเพียบบอกก้ออาณาธปไตยดาวเพื่ออ้อยมอตรายดาวปฏิเกียตติบูรสันติเพียบนังสเทรเพียบเจียมูลฐานครึสำรับก้าอภิวัตหอยก้าอภิวัตประกอบโดยปริยาบันนังสมะท คือเชื่อและคันจำบัดสำรับเทนีนังปังเริงสันติเพียบนังสเตอร์เพียบสองกลุ่มที่ปรังการเลือกกบพวกมนัสกาสมาร์ได้ตะทุกข์ขอตรึงพวกกากาเปียไอกริกอาทิตย์ปไตยเชิดโปรณะเพียบตึกใดอาบานเริงมอมทัดเทกงพวกในครบกะละเทศะ นั่งครบสถานเพียบที่ผมบุยประชิดจุดการบัญชีประกันผิดชอบในจมหอเชื่อมจักรปฏิเมียนจมเนื้อเลือกกำลังนั่งก้าวปรังไพรระบอกลุ่นทัวร์เอากรรมบัญชีสำหรับบ้านในสั้นเดียบเพ่งเล็งตามบริยะนโยบายชนะเชื่อดาวกรรมบัญชีบ้านดั้งเชิงเด็กลุ่นไอได้ไปเลือกสร้างเมื่อกี้เพียบฉันแท้ปัญญาเยือน
ស្មារតីភាពអង្អាចក្លាហានទី7កម្ពុជាបានរឹតចំណងមិត្តភាពសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការដ៏ល្អជាមួយបណ្ដាប្រទេសលើពិភពលោកដោយគោរពឯករាជ្យអធិបតេយ្យបូរណភាពទឹកដីស្មារតីភាពស្មោះសិទ្ធិនិងផ្ដល់ផលប្រយោជន៍ គ្រាទៅវិញទៅមកដើម្បីការអភិវឌ្ឍលើគ្រប់វិស័យប្រកបដោយជារបៀបទាំងបច្ចុប្បន្ននិងអនាគតគណៈអធិបតីនិងមហាសន្និបាតជាទីមេត្រីសម្បត្តិផលនិងបទពិសោធន៍ការងារដែលសម្រេចបានកន្លងមកធ្វើឲ្យខ្ញុំមានសុតិធិនិយម จะพูดระเซครบถนะกล่าวการดักน้อมโดยสำนักกติสหบัณฑิตมานสบอดน้องประกาศบ้านโดยการวิวัฒน์ไม่ไปแทนทิศตัดต้นไปเกี่ยวสมพระราชาบุญจำนวนจูนระเซครบถนะดามใบสำนักบ้านในสกรรมเพียบเจ็ดแสดงประกอบโดยดาราเพียบโดยกระกรอบ 1ត្រូវបន្តចូលរួមជាមួយរាជរដ្ឋាភិបាលដើម្បីថែរក្សាសុខសន្តិភាពស្ថិរភាពនយោបាយសន្តិសុខសន្តិភាពសង្គមជាមួយនឹងការការពារឯករាជ្យអធិបតេយ្យនិងពលរដ្ឋភាពទឹកដីត្រូវប្រាជ្ញាការពារឲ្យគង់វង្សឋិតថេរជានិរន្តរ៍ នៅរបបប្រជាធិបតេយ្យអាស្រ័យធម្មរុញការពារេកបាលាំងនិងការពារអង្គព្រះមហាក្សត្រជាទីសក្ការៈដើម្បីព្រះអង្គគង់ប្រថាប់ជាម្លប់ដ៏តេជៈតេជុំនិងភាពសុខសាន្តនៃប្រជាជាតិកម្ពុជាសម្តេចប្រជាជនឯកឧត្តមលោកជំទាវអរលោករស្មី ចំណុចទី1នេះមានសារៈសំខាន់ខ្លាំងណាស់សូមបន្តក្តាប់ឲ្យជាប់នៅសន្តិភាពសូមឲ្យរក្សាចំណុចនេះឲ្យខាងតែបាននៅលើពិភពលោកបច្ចុប្បន្នសង្គ្រាមកំពុងផ្ទុះឡើងនៅច្រើនទីកន្លែងហើយសង្គ្រាមរវាងរុស្ស៊ីអ៊ុយក្រែន នឹងសភាពការថ្មីថ្មីរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីននៅក្រុមហាម៉ាស់របស់ប៉ាឡេស្ទីនគឺបានប្រើមេរៀនឲ្យយើងថាសូមកុំចាំបាត់សន្តិភាពបានស្វែងរកសន្តិភាពការប៉ុនប៉ងដើម្បីបង្កអស្ថិរភាពនៅក្នុងប្រទេសយើងនៅតែមានតាមរយៈបដិវត្តន៍ពណ៌ ខ្ញុំក៏សូមបញ្ជូនសារពីទីនេះទៅកាន់ដៃគូអភិវឌ្ឍន៍របស់យើងសូមមេត្តាបញ្ឈប់នៅការជ្រៀតជ្រែកនិងតាមរយៈនៃការប្រើប្រាស់នៅជំនួយរបស់ខ្លួនក្រោមហេតុផលនៃលទ្ធិប្រជាធិបតេយ្យទាំងសិទ្ធិមនុស្សដើម្បីបង្កអស្ថិរភាពនៅក្នុងប្រជារាជាណាចក្រកម្ពុជា សង្គមតាមមិត្តភក្តិទាំងអស់នេះនឹងយល់ដល់ភាពចាំបាច់របស់កម្ពុជាដើម្បីរក្សានៅសន្តិភាពរបស់ខ្លួនចេញពីទីនេះខ្ញុំក៏សូមអំពាវនាវចំពោះភាគីពាក់ព័ន្ធទាំងអស់ក្នុងការស្វែងរកនៅការសន្តិភាពបត់ឈប់បាច់ បកកាត់ឡើងនៅតំបន់ហ្គាសាដែលទីនោះបើគិតជាទឹកដីទំហំនៃការកាប់សម្លាប់លើទឹកដីដ៏តូចនៅតំបន់ហ្គាសាគឺមានធំធេងគឺមានចំនួនច្រើនច្រើនជាងកម្ពុជាដែលស្លាប់ប្រជាជនជាង3លានអ្នកតែកម្ពុជាមានទំហំទឹកដី រហូត 186,035 គីឡូម៉ែត្រការ៉េ
bọn tay nơi đồ bọn gà xa miễn tùm hôm tối nha tay chồng đốt mà rốt lắp kết chìa mẹt kể đây cứ miễn chồng đốt chẳng về trời bỏ sân bậc quyết ca cho bệnh là mùi tì chứ bà chìa tì nó khai tới chìa miễn bị khiết đây là một nụ tưởng lại mần thlop khơi nơi không phá vật nơi ca cắt sầm lắp bẹp nê đô tì. Chầm nách tì bì nơi khổng chầm nách tì mùi nê. Sông dọc chất tục đạo. Bạch nhà ca bìa ở khang tài bàn. Nơi nơi răn đề phiếp. Rọc bóp bì chiên để dùng ở sai thầm rừng. Đại dương tăng ca bìa. Mô là hết nghe dùl. Bọn man chăm trong cõi. Dược ban lư. Nơi ca ẩm phía vừa đưa ai rộng lấy cho ra bó bình kia này dùng. Tiếp tia ai bà mạc sắc cho chanh vì đầm đầy. Nơi chia ẩm phía bà co hẹt. Cả bọn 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 phán cho ra bó bình kia này dùng. À sài thòm rồi. Vì miết ca chăm bách xâm rắp. Và chi chết cả bà chia ra bó chứ. Đảm bày bà mô bà đông cầm lăng. Cả phía nơi ra bó bình kia này dùng. À sài thầm rồi. Miễn đẹp ra lược lãng thả. Cả bà mát bà mạc sát. Cứ chỉ xích ra bỏ vụ kỳ. Bọn tay kèm xong. Bà đám tư nhẹ đài miễn mà tệ giác đồ chế. Thả bờ trong mặt ơi miễn ca. Miễn ca chụp tụ nà mùi cát làng. Xong nay nôm tư ong ca để luôn bắt đầu lòng nào. Thả. Sống công bảo mát bảo mạc sát. Chẳng nói đi, chưa chẳng nói để chăm chăm sự cột nguồn. Nâng ảm phía vừa đưa cho bố chút đồm chịt. Bạch nhà ca phía ở khang tài bàn nơi ra bó bình chìa này dùng à sài thầm rồi. Ca phía rết bà lăng, ca phía bảo mạc sát ra bó nhiều. Vì រដ្ឋាភិបាលគ្រប់ថ្នាក់ត្រូវពង្រឹងនិងពង្រីករចនាសម្ព័ន្ធចាត់តាំងរណសិរ្សបង្កើនសមត្ថភាពគ្រប់គ្រងនិងដឹកនាំការងារស្វែងរកប្រភពគាំទ្រឲ្យបានកាន់តែច្រើនដើម្បីធានារណ្ដរភាពនិងវឌ្ឍនភាពនៃបេសកកម្មរាជរដ្ឋាភិបាលនិងបុព្វហេតុរណសិរ្ស 3. រដ្ឋាភិបាលត្រូវបន្តអប់រំបំផុសចលនាប្រមូលផ្តុំកម្លាំងមហាជនពីគ្រប់មជ្ឈដ្ឋានបញ្ជ្រាបការយល់ដឹងអំពីគោលនយោបាយនានារបស់រាជរដ្ឋាភិបាលឲ្យបានទូលំទូលាយដើម្បីសម្រេចបានចក្ខុវិស័យនៃការអភិវឌ្ឍសង្គមសេដ្ឋកិច្ចកម្ពុជា 4. ត្រូវចូលរួមទប់ស្កាត់នៅរលបាយកលនិងសកម្មភាពបបែកបបាក់សាមគ្គីជាតិបង្កើតភាពពឹកវោបង្កសង្គ្រាមធ្វើឲ្យរាំងស្ទះដល់ការកសាងនិងអភិវឌ្ឍជាតិ 5. ត្រូវចូលរួមពង្រឹងនិងថែរក្សាឲ្យបានរឹងមាំនៅសាមគ្គីភាពនិងឯកភាពផ្ទៃក្នុងទាំងទស្សនៈ គោលចម្បងនិងនយោបាយសតិអារម្មណ៍តាមគោលការណ៍រដ្ឋសាស្ត្របង្កើតថ្មី 6. ត្រូវបំផុសចលនាជាតិប្រយុទ្ធប្រឆាំងនិងលុបបំបាត់នយោបាយជ្រុលនិយមដែលជាប្រភពបែកបាក់ជាតិ ចំណុចទី 6 នេះខ្ញុំចង់បញ្ជាក់ថានៅប្រទេសរបស់យើង ចាំបាច់ណាស់ដើម្បីធានានូវសន្តិភាពធានានូវស្ថិរភាពនយោបាយធានាថាការបែកបាក់ជាតិមិនត្រូវបានទទួលយកដោយសង្គមនោះគឺយើងត្រូវបំផុសនូវចលនាជាតិប្រយុទ្ធប្រឆាំងជាមួយនឹងនយោបាយជ្រុលនិយមគ្រប់ទម្រង់ទោះជាឆ្វេងជ្រុលក្រីស្រាំជ្រុលក្រី
dược bà chăng tạc ổ. Dược bà khơi thái thà, xong bây tay sẵn kriêm thăm mây thuây, nơi ai đàm bọn gà xa, rồi viên Israel, chờ môi nâng hà mạ, rồi bà Palestine, cứ pram tranh phí nè dâu bài chôl tử dung, nâu ảnh. Ảm bơ chôl tử dung nơi Campuchia, miền, bọn to cao, đòi bọc quân là cọng bạc vụ môi trường đồn, đại trăm bách, tới tại thưa cho là nà giang sạc cảm, đảm bây lúc bóng bắt cho nè dâu bài chôl tử dung, đội đại dương thlop bạch nha chất, nâng tật tuôn chốc chây rồi mà hơi, nơi ca, cầm chất cho ông ca chất tăng để dấu bài, nâng dấu thiệt, ra bọc mai của họ. Đại chế bộ phúc cổ thạ, đoàn bà tế chết, ra bỏ dường. Để dấu bài cho tôi dùng, bất chế cổ thạ. Hai ấy lớn đi, để dấu bài đi. Sẵn khâm thả, rí chá rát thả phí bà, nâng bà to đất nôm, à đà vọt. Nếu rõ vị thiên đã ca tẹt lại, đại chạm bạch, đảm bấy và mặt cho nơi dấu bài chú lợi dụng. Hay dấu bài chú lợi dụng, màn mến miến tay bà tế Campuchia mùi tì. Đại, lúc bà mặt khất khom lúc bà mặt dấu bài chú lợi dụng. Xong bấy tay bà tế nơi rộng, chưa phải xe nơi bà tế bà răng. Cứ, dốc chất tục đạc bà mất, từ lơ ca, cục cộng để dấu bài chưa được dùng nơi trong bà tế ra bọc luôn. Ta nơi trong bàn tế bà thiên đưa tới bà đây ra bọc bà răng. Bàn thay bọn tóc bị cả chân đại sát thả. Sần lắc sát nốt mùi chùm nốt màn mến chưa sần lắc sát đại bỏ hỏi cót chọc bỏ hỏi cót rồi tế. Bọn tay cứ chưa sần lắc sát nốt tốp sát phiếp chưa được dùng làm căn ảm này từ không bật tên bà rằng. Đời chứ này, dường trân miên cái tập bằng cách đảm bây nâng bà dốt bà chăng hỏi lúc bà mắt nè dô bài chú lợi dụng nâng không bật tên cầm bà chìa. Đại mê khlau ra bó kê nâng cao bà tê nâng cọng ra bó kê mua chùm luôn nâng không bật tên nâng lại. Dường trân chất vị thiên là cái dường mượn mắt cho bố nè dô bài chú lợi dụng đi. Xong đây ra bọc xong, màn mến chiếc bót bình chìa, ra bọc này dỗ rằm trầy nụ tỷ. Chấm đách đi, chế chấm đách, đại chia này dỗ bài đã chênh đôi cả nạc bạc bà trì chuẩn. Còn ông ta nạc xong chia bà thiên cả nạc bạc bà trì chuẩn. Khi ông miên sức, nâng cả ta bà cách đã chênh nơi này dỗ bài đi. Xong rắp cuốc tua hoang, vẹn bọn. Đảm bây án ở vọt, vô rộn đi chìa ca thể nìa, tại môi quất, xòm rắp, sở thê rồi phiếp chiết, ta ra bỏ dường. Hai ức chấm, cô ta trang bà chạm bà tách thà, rồi dạ bê của lọc tơ đi, chấm còn xong bà chạm lãng quên nơi thức ảnh đi. Ẩm rách đã tổng lẽ chanh phí xma, đã trong bàn rách bốn, khao kỳ dạng bê cổ lọc tơ. Thôi ai Ẩm rách đang đâu màn bàn khoan tạc luôn trong tư. Còn ta, nẹ tạng lại, đã bàn tổng lẽ Ẩm rách chanh phí xma. Tại dương bàn toàn bàn chanh phốt Ẩm phí xa để dấu bài nơi lại tư. Nên chỉ ca bàn chết, bố ai nâng miên ca thua tha tư bài thầy nít thả. Lô khôn sát bằng cọp bằng chìa. Khi ông mất bằng cọp bằng chìa đôi chìa dỗ rộng vào đây, để khi ông thlop căn, xam sắp vào mấy trạm, chết buôn thua sổ vọt, nô tì. Bọn tài, nóng tà nạ chìa bật thiên cả nạ vã cả rộng này, khi ông miên cả tắp vào cách nặng đạn chênh bẹp nịch. Hồi khi ông cập phương tay xả bài hình đi, chìa môi nâng tổng vư tương lai, này rơi cho rất thập hợp hợp mây, đã phía trán xuất tại phụ dù vị chuẩn, có phong thơ sơ căm ở phía, đã xong ốc ốc xa tổ, cho môi nâng rơi cho rất thập hợp mây.
ត្រូវចូលរួមអនុវត្តមេគាគោលនយោបាយការទូតសន្តិភាពឯករាជ្យមិត្តភាពនិងសហប្រតិបត្តិការស្មើភាពជាមួយបណ្ដាប្រទេសនានានៅលើពិភពលោកដោយចូលលើមូលដ្ឋានគោរពឯករាជ្យអធិបតេយ្យស្មើសិទ្ធិនិងមានផលប្រយោជន៍ទាំងសងខាងស្របតាមបាវចនា កែតម្រង់ខាងក្រោមក៏សាងមិត្តខាងក្រៅដោយចូលលើមូលដ្ឋានឯករាជ្យ8ត្រូវយកស្មារតីនៃអង្គមហាសន្និបាតរណសិរ្សលើកទី6ទៅផ្សព្វផ្សាយបន្តឲ្យបានទូលំទូលាយបន្ថែមទៀតដល់គ្រប់មជ្ឈដ្ឋានក្នុងសង្គមកម្ពុជាជាទីបញ្ចប់ ទូប្រមកុំខ្ញុំបកការដល់ខ្ញុំសូមថ្លែងអំណរប្រគុណនិងអរគុណចំពោះថ្នាក់ដឹកនាំនិងសមាជិកសមាជិកការរណសិរ្សគ្រប់ថ្នាក់ដែលបានរួមចំណែកក្នុងគ្រប់សកម្មភាពនិងនៅគ្រប់ដំណាក់កាលប្រកបដោយសេចក្តីអំណត់ព្យាយាមនិងទំនុកចិត្តដើម្បីផលប្រយោជន៍ប្រទេសជាតិនិងប្រជាជន នឹងសូមថ្វាយប្រគេននឹងជូនពរសម្ដេចព្រះរាជាគណៈប្រធានរដ្ឋក្រុមប្រអងសម្ដេចឯកឧត្តមលោកជំទាវអ្នកអង្គការអង្គការលោកសីជាត្រៈដឹកនាំសមាជិកសមាជិកាប្រសិទ្ធិរដ្ឋសភារាជរដ្ឋាភិបាលថ្នាក់ដឹកនាំតាម បណ្ដាក្រសួងស្ថាប័នរាជធានីខេត្តព្រមទាំងតំណាងអង្គការសមាគមក៏ដូចជាសមាជិកសមាជិកាໃນអង្គមហាសន្និបាតសូមប្រកបដោយពុទ្ធពលនៅពលទាំង 5 ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបរិភពៈកុំ 3 ជឿនគ្នាឡើយទូប្រមកុំ ខ្ញុំប្រកាសថាខ្ញុំសូមប្រកាសបិទមហាសន្និបាតរណសិរ្សសាមគ្គីអភិវឌ្ឍមាតុភូមិកម្ពុជាលើកទី 6 ចាប់ពីពេលនេះតទៅសូមអរគុណបាទសូមគោរពថ្លែងអំណរគុណចំពោះសម្ដេចកម្មាធិការមហាសន្និបាតជួងសាយទីគណៈកម្មាធិការជាតិនៃកម្ពុជាទៅប្រទេសជួងរបស់សាធារណរដ្ឋសេរីសាមគ្គីអភិវឌ្ឍមាតុភូមិកម្ពុជា ជាជំនាញកូនរបស់សាធារណរដ្ឋប្រជាជាតិកម្ពុជាបានតតបានសាក់និងការបង្កើតសម្រាប់ប្រទូសាធារណរដ្ឋសេរីសាមគ្គីអភិវឌ្ឍន៍កម្ពុជានៅយុគឆ្នាំ2019ជាក្រុមអង្គការក្រុមវ៉ានីគ្រប់គ្រងខ្ញុំកណាត់ស្មារតីសម្បត្តិញ៉ាអានៅជាសម្បត្តិជនដែលបានជួបក្រុមគ្រប់គ្រងសម្រាប់ការបានប្រតិភិនេះសម្រាប់ការរៀបចំ ពុកម៉ែបងប្អូនដែលកំពុងតែប្រើប្រាស់រថយន្តហើយជួបបញ្ហាដោយមិនយល់ដឹងអំពីរបៀបនៃការថែទាំរថយន្តឲ្យបានត្រឹមត្រូវតាមស្តង់ដារបច្ចេកទេសមែនទេអោះបរំហើយសូមប្រើ App TCR Auto Crash អាចជួយលោកអ្នកបានគ្រប់គ្រងរបាយការណ៍ត្រួតពិនិត្យតាមដាននិងជួសជុលរថយន្តបានយ៉ាងច្បាស់លាស់ផ្ដល់នូវចំណេះដឹងក្នុងការថែទាំសុខភាពរថយន្តគ្រប់ផ្នែកបច្ចេកទេសទាំងអស់យ៉ាងត្រឹមត្រូវទទួលបានសេវាកម្មថែទាំរថយន្តឲ្យត្រឹមត្រូវតាមស្តង់ដារបច្ចេកទេស 100%ទទួលបានសេវាកម្មប្រឹក្សាយោបល់និងជួយសង្គ្រោះបន្ទាន់ពេលរថយន្តខូចតាមផ្លូវទទួលបានការ VIP បន្ថែមឬការបញ្ចុះតម្លៃ 10% លើសេវាកម្មជួសជុលនិង 20% លើសេវាកម្មផ្លាស់ប្តូរប្រេងម៉ាស៊ីនមាន App TCR Autograph ដោយមានជាងជំនាញម្នាក់តាមខ្លួនអញ្ចឹងដែរបញ្ជាក់ TCR Autograph ក៏មានទទួលសហការចុះធ្វើកងត្រាមើលថែទាំត្រួតពិនិត្យតាមដាននិងជួសជុលរថយន្តជាមួយស្ថាប័នរដ្ឋឯកជនព័ត៌មានលម្អិតសូមទំនាក់ទំនងទូរស័ព្ទនិងតេឡេក្រាម 09 88 កា៣សូមអរគុណ